នមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនឹងអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះយើងបញ្ចប់បរិច្ឆេទទី1អំពីការសិក្សាមេរៀនរបស់យើងទៅមុខទៀតអញ្ចឹងថ្ងៃនេះជាថ្ងៃបិទវគ្គប៉ុន្តែយើងរៀនបញ្ចប់មេរៀនយើងសិនអត់តន់ចប់ភ្លាមទេព្រោះសាមញ្ញយើងអត់តន់ចប់អញ្ចឹងសាមញ្ញយើងចែកនៃផ្សេងផ្សេងរបស់ចិត្ត89ឬក៏121មកដល់លេខ7ក្នុងមេរៀនរបស់យើងគឺមកទៅលេខ8យើងចែកដោយនៃទី8ហ្នឹងគឺដោយឈានជាចិត្តជាអឈានចិត្តមាន54ដួងហើយជាឈានចិត្តមាន67 54គឺការមកវិរៈចិត្តទាំងអស់ហ្នឹងឯងជាអឈានចិត្តមិនមែនជាឈានហើយចំណែកសល់ប្រមាណរូបាវិរៈ15រូបាវិរៈ12លោកុត្រៈ40ជាឈានចិត្តទាំងអស់ហ្នឹងឯងអញ្ចឹងសរុបមកគឺចិត្តដែលជាឈានមាន67ហ្នឹងឯងនឹងគឺដូចជាមិនលំបាកពយល់អីទេហ្នឹងហើយចំណែកនៃទី9ក៏ដោយលោកិយៈចិត្តមាន81គឺកាមចិត្ត54មហកតៈ27ចំណែកលោកុត្រៈមាន40ណានេះគឺសរុបមកវិញតែចិត្តណាជាលោកិយៈចិត្តណាជាលោកុត្រៈអញ្ចឹងបើយើងសួរលោកិយៈដោយការដែលយើងរំលឹកចាប់លោកិយៈ81ហ្នឹងអាត្មាសួររំលឹកលោកិយៈចិត្តហ្នឹងយ៉ាញោមរាប់ចិត្តទាំងអស់ហ្នឹងណ៎តែពីហ្នឹងឯងចិត្តបើចាយធំធំទៅលោកិយៈនិងលោកុត្តរៈហ្នឹងឯងបងចំណែកទី10អរដល់កិច្ចចឹងកិច្ចរបស់ចិត្តទាំងអស់មាន14ណ៎ក្នុង14កិច្ចហ្នឹងបដិសន្ធិភវង្គចតិមានចិត្ត19ដួងញាតិញោមណាអាចរាប់19ដួងនឹងបានអីខ្លះជនហេងក៏បានបីនឹងបដិសន្ធិពវង្គចតិវាធ្វើកិច្ចបាន19ដូចគ្នាបីនឹងចះក្រោបានអឧបេក្ខាសន្តិរណៈ2ដួងមហាវិបាក8ដួងមហាកតៈ9ទាំងអស់19ជាអាត្មាសួរថាកាមបដិសន្ធិមានចិត្តមានដួងកណាកាមចិត្តមាន19អូខេហើយអាត្មាសួរទៀតតើចិត្តប្រមាណដួងដែលបដិសន្ធិនៅក្នុងអបាយភូមិ4មានមួយដួងលោកម្ចាស់គ្រូមានមួយដួងវិបាកដួងទី7វិបាកដួងទី7តត្រឹមត្រូវតើចិត្តប៉ុន្មានដួងដែលបដិសន្ធិនៅក្នុងមនុស្សកណាគិតថាមាន9ដួងលោកចក្រូខ្ញុំផ្សេងទៀតថាមែនមាន9ដួងលោកចាស់ក្នុងមហាកសត្រត្រឹមត្រូវហ្នឹងហើយមាន9ដួងតើចិត្តប៉ុន្មានដួងដែលបដិសន្ធិមនុស្សនិងទេវតាខ្វះបន
ួងទី8ដែរទៀតទួងទី8អត់ឲ្យទៅកាក់ទួងទី8លោកចាស់ខ្ញុំត្រូវហើយតើចិត្តប្រមាណដួងបដិសន្ធិជាកំណើតសហបតីព្រំហើយចិត្តដួងណាដែលបដិសន្ធិនៅក្នុងកំណើតជាសហបតីព្រំព្រំដែលរតនាព្រះឲ្យសម្ដែងធម៌ណាថា9ដួងថា5ដួងមហាវិបាក8ដួងបីដួងអូខេសាគណថាមហាវិបាក8ដួងនេះទៀតចម្លើយខ្ញុំដឹងហើយសហបតីព្រំនៅភូមិណានៅជាន់ទី1ជាន់ទី1ព្រះអង្គបឋមភូមិតាមតាហ្នឹងហើយនៅមហាព្រំមាទៀតហ្នឹងត្រូវធម្មជាតិជុំទី3អញ្ចឹងបើព្រំបឋមជាហ្នឹងមានបរិសជាប្រោហេតាមហាព្រំមាអញ្ចឹងសហបតីព្រំគឺជាមហាព្រំអញ្ចឹងបើមហាព្រំហ្នឹងបដិសន្ធិដែលចិត្តមានដួងអញ្ចឹងបឋមឈានតែម្ដួងនោះឯងណាធម្មឈានវិបាកម្ដួងដែលចិត្តម្ដួងនោះឯងតោះនេះញោមអាហ្នឹងឈ្មោះថាហើយក្រុមពួកគេហៅក្រុមអីពួកទាំងអស់ហ្នឹងមានកាយដូចគ្នាឬក៏សញ្ញាផ្សេងគ្នាខ្ញុំចាំហ៎ពួកហ្នឹងគេហៅថាពួកកាយដូចគ្នាឬក៏សញ្ញាផ្សេងគ្នាឬក៏សញ្ញាដូចគ្នាកាយផ្សេងគ្នាញញោមអត់ដែរហើយដូចរួមនឹកថាមិនត្រូវទៀនដូចណតកាយាណាគេហៅថាពួកបឋមឈានភូមិវាមាន3ប្រសិជាប្រោហេតាគេហៅថាពួកនេនតកាយៈអេកតសញ្ញ័យហ្នឹងហើយញាតិញោមខ្លះបានរៀនថ្នាក់ថ្ងៃពុទ្ធពហស្មីថ្មទៅថ្មីថ្មីទៅរៀនគុណពុទ្ធកលាយវិញ្ញាណអធិតិ7ហ្នឹងណានេនតកាយៈអេកតសញ្ញ័យមានន័យថាមានកាយដូចគ្នាមានសញ្ញាផ្សេងនេះមានអបាយភូមិ4និងបឋមឈានភូមិ3ហើយមេរៀនហ្នឹងក៏បានបង្រៀនញាតិញោមកាលពីឆ្នាំ2022រួចហើយហ្នឹងហើយខ្លីផ្លេចអស់ហើយតែរៀនហើយពីឆ្នាំប្រកេនលោកម្ចាស់គ្រូអស់នេះញ៉ាំផ្លេចហ្នឹងតែពីឆ្នាំសោះហ្នឹងបោឆាតទី7ហើយបងអីឆាតទី7ក៏មានបើឆែតអាត្មាយកមកដាក់កន្លែងគុណពុទ្ធត្រង់វត្តនាមថាវៃទូណែត្រង់ជ្រាបច្បាស់នៅត្រៃលោកមានឱកាសមានអីគេសង្ខារលោកសត្វលោកនិងឱកាសសលោកណែនៅក្នុងហ្នឹងគឺអាត្មាមានអធិប្បាយកន្លែងពុទ្ធគុណណាអញ្ចឹងកន្លែងញាណធិតិ7ហ្នឹងព្រះអង្គទ្រង់ជ្រាបនៅវិញ្ញាណធិតិ7ចឹងមានប៉ុន្តែភ្លេចអស់ហើយលោកចាស់បើស្ពើមើលទៅឃើញបើថយក្រោយទៀតចឹងនៅក្នុងហ្នឹងសត្វ7ភូមិគឺអបាយភូមិ4និងបឋមឈានភូមិ3
ពួកសត្វទាំងអស់នឹងមានកាយផ្សេងគ្នាតែសញ្ញាដូចគ្នាសញ្ញាដូចគ្នាមានន័យថាពាក្យតែសញ្ញាតាមនៅទូបដិសន្ធិហ្នឹងណាបាយភូមិ4បដិសន្ធិតែចិត្តម្ដងដូចគ្នាអកុសលវិបាកដួងទី7ប៉ុន្តែកាយក៏គ្នាទាំងអស់ប្រែតរូបផ្សេងនរករូបផ្សេងទេរិឆានរូបផ្សេងខុសគ្នាទាំងអស់យើងមើលអត់ដូចគ្នាទេហ្នឹងហើយឆ្មាទៅជ្រូកទៅក្រពើទៅតោទៅគោទៅដំរីទៅតែបដិសន្ធិតែមួយម្ដងដូចគ្នាតែរូបខុសគ្នាទាំងអស់ណែហើយដល់ព្រំដូចគ្នាកាយគឺពលឺនឹងផ្សេងគ្នាតែបដិសន្ធិដោយវិបាកក្នុងរូបាវរៈចិត្តបឋមឈានម្ដងប៉ុណ្ណោះហេតាអញ្ចឹងអាពុំមួយទៀតនេវសញ្ញានេសញ្ញាយតនៈបដិសន្ធិដោយចិត្តប្រមាណដងដងដូចគ្នាទៀតអឺហើយដោយចិត្តអីដោយនេវសញ្ញានេសញ្ញាវិបាកចិត្តហ្នឹងទៀតបាទសាធុត្រូវហើយអញ្ចឹងដោយចិត្តវិបាកម្ដងដងមួយដងក្នុងឯងអញ្ចឹងសួរទៅចេះទាំងអស់ហើយអត់ប្រហែលទេព្រឹងបដិសន្ធិដោយចិត្តខុសខុសគ្នាហើយនៅក្នុងបដិសន្ធិហ្នឹងព្រះអង្គចែកទៅតាមហ្នឹងទៅមានឈ្មោះ4មានតកតងនានតកាយឯកតសញ្ញ័យឯកតសាយនានតសញ្ញ័យឯកតកាយឯកតសញ្ញ័យនានតកាយនានតសញ្ញ័យយកបដិសន្ធិទាំង19ដួងហ្នឹងទៅបំបីជា4ហ្នឹងហើយហើយនឹងផ្សេងទៀតបំបីនៅក្នុងអរូបព្រំពួកអសញ្ញ័យឯទៅតាមហ្នឹងទៀតទៅនឹងមួយមួយនឹងអត់បំបែកកាយអត់បំបែកសញ្ញាអីផ្សេងមិនផ្សេងទៀតទេហ្នឹងគឺមួយមួយទៅតោះឥឡូវយើងបន្តទៅទៀត